ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនឹងខ្ញុំថាចន្ទធីរួមនឹងអ៊ុនសុកឡាអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃប្រហស្សទី 2 ខែកុម្ភៈឆ្នាំ 2017ដែលផ្សាយចេញពីវិទ្យុ www.vayo.fm.com អ្នកវិភាគយល់ឃើញយ៉ាងណាចំពោះអរិយាបទរបស់លោកហ៊ុនសែននៅក្នុងរយៈពេលចុងក្រោយនេះឈ្មោះមានអំណាចកំពុងខ្ចីដៃពលរដ្ឋក្រីក្ររុញសំទោសកំពុងខ្ចីដៃពលរដ្ឋក្រីក្ររុករៀនកាប់បំផ្លាញព្រៃឈើនៅកោះរុងចំណែកឯចំណងជើងព័ត៌មានអន្តរជាតិលោកបានគីមូនប្រកាសឈប់ប្រជែងយកតំណែងប្រធានាធិបតីកូរ៉េខាងត្បូងអង្គការលើកលែងទោសអន្តរជាតិព្រមមានពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៅហ្វីលីពីន លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះមានប្រសាសន៍ថាលោកចង់ឲ្យមានច្បាប់ស្តីពីគណៈបកនយោបាយថាអ្នកណាដែលប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរត្រូវរំលាយគណៈបកចោលតែម្ដងហើយគ្មានសិទ្ធិធ្វើនយោបាយថែមទៀតឲ្យដូចទៅនឹងច្បាប់នៅក្នុងប្រទេសថៃរាយការណ៍ព័ត៌មាននេះជូនដោយសៅវិសាក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យជាតិគ្រប់គ្រងនាថ្ងៃទី 2 ខែកុម្ភៈនេះលោកនាយករដ្ឋមន្ត
ដែលបានបង្កើតឡើងដោយឆ្នេះលមមដល់ពេលធ្វើវិសោធនកម្មហើយលោកនាយករដ្ឋមន្ត្រីបានទទួលយកយោបល់ពីប្រជាពលរដ្ឋម្នាក់នៅលើបណ្ដាញសង្គមថាការបង្កើតគណៈបកនយោបាយនៅកម្ពុជាបច្ចុប្បន្ននេះគឺបង្កើតដើម្បីបង្កើតតែរោគសម្លេង នឹងរយៈពេលឧទាហរណ៍ពី6ខែទៅ7ខែបើមិនមានលទ្ធភាពរកមេដាយឲ្យបានទីនោះត្រូវចាត់ទុកជានិរិទ្ធកជាមួយគ្នានេះប្រមុខរដ្ឋាភិបាលក៏បានបញ្ជាក់អំពីការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយថ្មីដែលត្រូវកំណត់ថាប្រធានឬអនុប្រធានគណៈបកនយោបាយណាដែលជាតនដិតឬមានពីរុតគឺមិនអាចនៅឈរឈ្មោះធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយទៀតនោះឡើយ ប៉ុន្តែអ្វីដែលជាការកត់សម្គាល់នោះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់ឲ្យមានច្បាប់ដែលចែងថាប្រធានគណៈបកនយោបាយណាដែលប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរត្រូវរំលាយគណៈបកនោះចោលតែម្ដងហើយហាមឃាត់សិទ្ធិធ្វើនយោបាយថែមទៀតឲ្យដូចទៅនឹងច្បាប់នៅក្នុងប្រទេសថៃចំណែកក៏ដោយវិទ្យុវិយោមិនអាចសុំការឆ្លើយតបពីមន្ត្រីគណៈបកសង្គ្រោះជាតិបានទេប៉ុន្តែបើតាមការបង្ហោះនៅលើទំព័រ Facebook របស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិការពីថ្ងៃម្សិលមិញនេះបានឲ្យដឹងថា យុទ្ធវិធីចង់បញ្ចប់ជីវិតនយោបាយរបស់លោកសំរងស៊ីតាមរយៈការកែច្បាប់ស្ដីពីគណៈបកនយោបាយរបស់គណៈបកប្រជាជនកម្ពុជាគឺគ្មានន័យនិងគ្មានប្រសិទ្ធភាពព្រោះប្រជាប្រិយភាពនិងឥទ្ធិពលនយោបាយរបស់លោកសំរងស៊ីបានពីប្រជាពលរដ្ឋមិនមែនបានមកពីច្បាប់ស្ដីពីគណៈបកនយោបាយនោះទេ យ៉ាងណាក៏ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺបានបញ្ជាក់ថាវិសោធនកម្មច្បាប់ថ្មីនេះមិនមែនអនុវត្តសម្រាប់តែគណៈបកប្រឆាំងនោះទេគឺសម្រាប់គណៈបកនយោបាយទាំងអស់នៅកម្ពុជារួមទាំងគណៈបកប្រជាជនផងដែរបន្ទាប់ពីខ្ញុំបានចោទពួកគាត់ថាជាឧក្រិដ្ឋជនអស្ថាជាជនឧក្រិដ្ឋដែលពាក់ព័ន្ធក្នុងឧក្រិដ្ឋកម្មប្រឆាំងមនុស្សលោកគឺការអនុវត្តផែនការកប្រាំនៅប្រទេសកម្ពុជាពីឆ្នាំ1999ដល់ឆ្ន
ជាការថ្លែងចំអករបស់លោកសំរៀងស៊ីទៅកាន់លោកហ៊ុនសែននិងលោកហេងសំរិនប៉ុន្តែគណៈបកប្រជាជនកម្ពុជាប្រកាសថាមិនប្តឹងលោកសំរៀងស៊ីពីរឿងកោប្រាំទេទុកឲ្យពលរដ្ឋជាអ្នកវិដំឡៃចុះ
សូមអញ្ជើញស្ដាប់ខាត់ស្ធីរាយការណ៍ព័ត៌មាននេះបណ្ដឹងរបស់លោកហ៊ុនសែនបណ្ដឹងលោកសំរងស៊ីមានដល់3បណ្ដឹងបណ្ដឹងទី1បាត់បរិហាគេតាក់ទងនឹងចំនួនឡែកនៅលើទំព័រ បណ្ដឹងទី2តាមរយៈមេធាវីរបស់ខ្លួនលោកហ៊ុនសែនបានប្តឹងលោកសំរងស៊ីតាក់ទងនឹងការចោទប្រកាន់ដែលលោកសំរងស៊ីចោទថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកសម្លាប់អ្នកវិភាគនយោបាយលោកកែមលីនិងបណ្ដឹងទី3ចុងក្រោយនេះលោកគីតិចមេធាវីការពារក្តីឲ្យលោកហ៊ុនសែនបានប្តឹងលោកសំរងស៊ីទាមទារសំណងជំងឺចិត្ត1លានដុល្លារសហរដ្ឋអាមេរិកពីបទបរិហាគេជាសាធារណៈដែលថាលោកហ៊ុនសែនបានសូកលុយ1លានដុល្លារដល់កញ្ញាធីសវណ
ពីបាត់បរហាកេរលោកបន្ទាប់ពីលោកសំរងស៊ីបានបង្ហោះរូបភាពវីដេអូមួយនៅលើទំព័រ Facebook របស់ខ្លួនថាតុលាការសម័យរដ្ឋកម្ពុជាក្នុងទសវត្សរ៍ឆ្នាំ1980ដែលមានលោកហេងសំរិនជាប្រមុខរដ្ឋនោះបានកាត់ទោសសម្តេចឪព្រះនរោត្តមសីហនុជាជនក្បត់ជាតិ តែទងនឹងការប្តឹងពីសំណាក់មេដឹកនាំគណៈបកកណ្ដាលអំណាចខាងលើលោកសំរងស៊ីដែលត្រូវបានរដ្ឋាភិបាលដាក់បំរាមមិនអោយចូលស្រុកផងនោះបានប្រកាសក្តែងក្តែងពីក្រៅប្រទេសមកថាលោកហ៊ុនសែននិងលោកហេងសំរិនហ៊ានប្តឹងរុករកតែរឿងកំពេចកំពុកអត់បានការតែប៉ុណ្ណោះប៉ុន្តែចំពោះរឿងដែលលោកចោទពួកគាត់ថាជាជនអក្រិតដែលពាក់ព័ន្ធក្នុងអក្រិតកម្មប្រឆាំងមនុស្សលោកគឺការអនុវត្តផែនការកប្រាំនៅប្រទេសកម្ពុជាពីឆ្នាំ1990ដល់ឆ
ែងតបទៅលោកសំរងស៊ីវិញថារឿងដែលលោកសំរងស៊ីវាយប្រហាររិះគន់លោកហេងសំរិននិងលោកហ៊ុនសែនពីផែនការក5គណៈបកប្រជាជនកម្ពុជានឹងមិនប្តឹងលោកសំរងស៊ីទេទុកឲ្យពលរដ្ឋជាអ្នកវាយតម្លៃចោះព្រោះផែនការក5គឺដើម្បីទប់ស្កាត់ពួកខ្មែរក្រហមមិនឲ្យវិលត្រឡប់មកកាប់សម្លាប់ខ្មែរជាថ្មីហើយអ្វីដែលលោកសំរងស៊ីប្រឆាំងផែនការនេះមានន័យថាគាត់ចង់ឲ្យខ្មែរក្រហមត្រឡប់មកកាប់សម្លាប់ខ្មែរវិញតែប៉ុណ្ណោះខ្ញុំយល់ថាយើងមិនបាច់ប្តឹងទេទុកឲ្យប្រជាពលរដ្ឋលោកវាយតម្លៃស្ដើសមរង្ស៊ីជាមនុស្សប្រភេទណាគឺព្រោះយើងដឹងថាផែនការក5នេះគឺផែនការទប់ស្កាត់មិនឲ្យរបបបលាយពុទ្ធសាសន៍វិលត្រឡប់មកកាប់សម្លាប់ប្រជាជនជាថ្មីឡើងវិញចឹងទេបើសមរង្ស៊ីថ្កោលទោសផែនការក5បានស្ដីថាសមរង្ស៊ីចង់ឲ្យខ្មែរក្រហមមកកាប់សម្លាប់ប្រជាជនជាថ្មីទៀតហ្នឹងយល់ថាមិនប្រាកដយល់ទេណាសូមបញ្ជាក់ថាផែនការក5ក្នុងរបបអតីតសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែននិងលោកហេងសំរិនត្រូវបានលោកសំរងស៊ីលើកមកធ្វើជាប្រធានបទដើម្បីរិះគន់វាយប្រហារមកលើថ្នាក់ដឹកនាំគណៈបកកាន់អំណាចបច្ចុប្បន្នដែលជាអតីតក្បាលម៉ាស៊ីននៃផែនការក5នេះកាលពីទសវត្សរ៍ឆ្នាំ1984ដល់ឆ្នាំ1988ប៉ុន្តែមន្ត្រីរដ្ឋាភិបាលថាការវាយប្រហាររបស់លោកសំរងស៊ីគឺប្រឆាំងពីការពិតទាំងស្រុងជាការកាត់សម្គាល់ផងដែរទើបតែគ្រប់រឿងរ៉ាវដែលលោកសំរងស៊ីចោទប្រកាន់ធ្វើឲ្យប៉ះពាល់ដល់ឋានៈដឹកនាំរដ្ឋាភិបាលតែងតែមានបណ្ដឹងប្តឹងលោកសំរងស៊ីរហូតធ្វើឲ្យលោកវ៉ាន់កបង្ខំចិត្តរត់គេចទៅសម្ងំរស់នៅឯក្រៅប្រទេសមួយរយៈពេលចុងក្រោយនេះប្រមុខរដ្ឋាភិបាលកម្ពុជាបានបង្ហាញអារម្មណ៍ក្រេវក្រោធនិងបានព្រមានធ្ងន់ធ្ងរមកលើឋានៈដឹកនាំគណៈបក្សសង្គ្រោះជាតិការព្រមានរបស់លោកនាយករដ្ឋមន្ត្រីមានដូចជាការចងរឹបអូសទ្រព្យសម្បត្តិលោកសំរងស៊ីនិងស្នាក់ការទីស្នាក់ការគណៈបក្សសង្គ្រោះជាតិការចងឲ្យមានច្បាប់ស្ដីពីអ្នកនយោបាយដែលមានទោសគ្មានសិទ្ធធ្វើនយោបាយរួមនឹងការរារាំងមិនឲ្យរដ្ឋមន្ត្រីចូលបំភ្លឺនៅរដ្ឋសភាតាមការកោះហៅរបស់គណៈបក្សប្រឆាំងជាដើមតើអ្នកវិភាគយល់យ៉ាងណាពីសកម្មភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលនេះលោកស្រីនិងកញ្ញានឹងបានជ្រាបព័ត៌មានលម្អិតនៅក្នុងនីតិហេតុការណ៍សំខាន់នាពេលបន្តិចទៀតដែលរៀបចំជូនដោយសាវិសាលវិទ្យុ VAYO FM ព័ត៌មានឈានមុខដោយឡែកងារមកនិយាយរឿងសំណុំរឿងលោកហុងសុខួរនិងលោកអ៊ុំសំអានវិញម្ដងសំណុំរឿងតំណាងរាជគណៈបកប្រឆាំងពីររូបគឺលោកហុងសុខួរនិងលោកអ៊ុំសំអានពិតជាធ្ងន់ធ្ងរមិនអាចលើកលែងទោសបានទេនេះបើតាមការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែលោកមេធាវីសុកសំអឿនអះអាងថាសំណុំរឿងលោកហុងសុខួរនិងលោកអ៊ុំសំអានអាចស្នើព្រះមហាក្សត្រលើកលែងទោសបានប្រសិនបើលោកនាយករដ្ឋមន្ត្រីចង់ធ្វើស្ដាប់សេចក្តីរាយការណ៍នេះលម្អិតជូនដោយអឿនភិរា
ទាំងនាមជាប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនអះអាងថាលោកនឹងប្រាស្រ័យជានាយករដ្ឋមន្ត្រីដើម្បីពិនិត្យមើលសំណុំរឿងមនុស្សមួយចំនួនដែលអាចស្នើលើកលែងទោសបាន ក្រុមហ៊ុនសំរួលនិងហ៊ុនសំអានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសង្កត់ធ្ងន់ថាលោកមិនអាចពិចារណាចំពោះការលើកលែងទោសបានទេលោកថាសំណុំរឿងតាក់ទងទៅនឹងការខ្លែងបន្លំឯកសារនិងប្រើឯកសារខ្លែងគឺធ្ងន់ធ្ងរពេកមិនអាចប៉ះពាល់បានទេ រឿងក្តីនឹងទីជាស្ថាបត្យករនឹងគាត់អាចលើកតែមកចំណែកឯសំណុំរឿងមន្ត្រីសិទ្ធិមនុស្សនៃសមាគមអាត់ហុកបួនរូបនៅកិលិកាធិការរងគូជបមួយរូបលោកហ៊ុនសែនបានលើកឡើងដែរថាប្រសិនបើតុលាការបិទការស៊ើបសួរហើយដំណើរការក្តីចប់សពគ្រប់នោះលោកនឹងអាចពិចារណាសុំការលើកលែងទោសដោយករណីលោកមេឃុំជាងចែតនិងសំណុំរឿងលោកគឹមសុខាផងដែរដោយឡែកករណីសកម្មជនដីធ្លីបង្កក ដែលជាសំណុំរឿងមានចរិតកបកម្មនោះលោកហ៊ុនសែនអះអាងថាលោកនឹងពិនិត្យមើលថាតើអ្នកណាមានទោសស្រាលជាងគេហើយលោកនឹងប្រាស្រ័យជានាយករដ្ឋមន្ត្រីតាមច្បាប់ពន្ធនាគារដើម្បីសុំលើកលែងទោសលោកស្រីនាងកញ្ញាក៏ក្រឡេកទៅមើលអំពីព្រឹត្តិការណ៍ដែលកើតឡើងនៅឯកោះរុងស្ថិតនៅក្នុងខេត្តព្រះសីហនុរបស់កម្ពុជាយើងគឺមានការលើកឡើងយ៉ាងផុសផុលតាមបណ្ដាញសង្គម Facebook ថាប្រិឈើនៅកោះរុងបានរងការបំផ្លាញទន្ទ្រានយកដីយ៉ាងអនាធិបតេយ្យពីឈ្មោះអ្នកមានអំណាចក្រោមរូបភាពជួលប្រជាពលរដ្ឋក្រីក្រឲ្យកាប់រុករានដើម្បីបន្លំផ្ទះអាជ្ញាធរពាក់ព័ន្ធទៅនឹងបញ្ហានេះអភិបាលខេត្តព្រះសីហនុមិនទាន់អាចបញ្ជាក់បានឡើយទេដោយគ្រាន់បង្ហើបថានៅក្នុងប្រតិបត្តិការបង្ក្រាបការកាប់ឈើនៅកោះរុងនោះបានរឹបអូសឧបករណ៍ប្រើប្រាស់និងខាត់ខ្លួនពលរដ្ឋដែលជាអ្នកស៊ីឈ្នួលកាប់ឈើនេ
กองกำลังจำรอบบ้านรับออรณายนจำนวน11เครื่องนึงมนุษย์1จำนวนนึกក្នុងปฏิบัติการบังคับการกับไปเชื่ออนาธิปไตยในกอร้องสนึกក្នុងខែប្រសែនោះបន្ទាប់ពីខកខ្លួនសមត្ថកិច្ចបានណែនាំប្រជាពលរដ្ឋទាំងនោះមុនដោះលែងឯពួកក៏ត្រឡប់ទៅផ្ទះវិញចំណុចនេះខ្ញុំបានចុះទៅប្រកាសមិនឡើងទៅទេណាចា៎ហើយចាប់យន្តណាអាណាកម្មវិធីនេះមិនបំមកបានខកហើយអប់រំហើយរឡប់ទៅហើយហើយឲ្យគាត់ជប់ធ្វើការកាត់ជឿដើម្បី ແລະເດມິເຄໂນຕີຍັງແນວອົກາດທີ່ສະຫຼັງຈັ່ງເຈືອຍັງໃດມັນທົ່ວໄດ້ກັບມືທີ່ດູສັດຕອນກະແດງຄາປັນກົມເຈືອຕໍາກັບໂລກະແຈ່ເຖິງໃດນັ້ນຄາຊິຊິອະພິບານຄາຍປະເສດອະນຸຮຸນີ້ບາດັ່ງມັນຖາມທີຖ້າປູຣັດໄດ້ຂໍຄົນຮ່ວມຢູ່ອຸປະກອນອາດເຊີພອງນຸມີຄາຊິປູຣັດຮູ້ໃນຕໍາບົນນີ້ນັ້ນຄາທີ່ຊິປູຣັດຈະນະສອກຫາຍປ່ອຍເຊີໄດ້ປູກອດບານກັບຄືສະນະກາຍຕໍາບົ
ន់អាចបញ្ជាក់លម្អិតពីបញ្ហានេះនឹងលទ្ធផលប្រតិបត្តិការចុះបង្ក្រាបកាលពីថ្ងៃទី31ខែមករានៅឡើយទេពីព្រោះលោកទើបទទួលបានរបាយការណ៍បង្ក្រាបនៅព្រឹកមិញដូច្នេះរងចាំការបន្តបន្ថែមសិនកាលពីដើមនឹងខ្ញុំអត់អាចនឹងភីបានរបាយការណ៍មកអត់លោកយុនមិនបានបញ្ជាក់បន្ថែមថាវិធានការបន្តដើម្បីទប់ស្កាត់ការកាប់ព្រៃឈើបានអនាធិបតេយ្យនៅកោះរងនេះអញ្ញាធិការនឹងបន្តចុះល្បាតនិងអប់រំណែនាំប្រជាពលរដ្ឋដែលរស់នៅតំបន់នោះឲ្យយល់ពីសារៈសំខាន់នៃព្រៃឈើដល់ឡៃប្រសិនបើរកឃើញមានការកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់ការពារវិញនិងចាត់វិធានការតាមផ្លូវច្បាប់
ដែលមានចំនួនប្រជាពលរដ្ឋរស់នៅក្នុងដែនដីប្រៃសណ្ឋកោរងមានដីប្រៃសណ្ឋកោរងតំបន់កាពីដែលញាតថោបានវោហវែងជុំប្រជាពលរដ្ឋរស់នៅនឹងអាស្រ័យផលនៅទីនោះហើយដីខ្លះមានដំណាំនឹងដើមឈើតូចធំនៅលីឡំគ្នាដល់ឡែកដីប្រៃដែលជាតំបន់កាពីសណ្ឋកោរងនេះមានចំនួន 2500 ហិកតាបាននឹងកំពុងរៀបចំចុះបញ្ជីជាដីរដ្ឋផងដែរនេះបើតាមការបញ្ជាក់ពីប្រធានមន្ត្រីប្រធានខេត្តប្រសែនុលោកមុតសុធិរិទ្ធ ខ្ញុំនឹងបោះបង់គោលបំណងធ្វើជាប្រធានាធិបតីចោលដើម្បីសម្រេចឲ្យបានការផ្លាស់ប្ដូរនយោបាយនិងការរួបរួមនេះជាសម្ដីរោគបានគីមួនប្រកាសក្នុងពេលធ្វើសន្និសីទសារព័ត៌មាននៅរដ្ឋសភាលោកថ្លែងបែបនេះបានបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយក៏ស្របពេលក៏រៀបខាងត្បូងកំពុងជួបបញ្ហានយោបាយពេញភេងរីកាជូនព័ត៌មាននេះបន្ថែម អតីតអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមួនបាននិយាយនៅថ្ងៃទី1កុម្ភៈនេះថាលោកនឹងមិនចូលរួមប្រគល់ប្រជែងធ្វើជាប្រធានាធិបតីកូរ៉េខាងត្បូងឡើយនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងត្បូងយុនហាប់លោកបានគីមួនបានថ្លែងក្នុងពេលធ្វើសន្និសីទកាសែតដោយគ្មានការគ្រុងទុកនៅរដ្ឋសភាបន្ទាប់ពីជួបជាមួយថ្នាក់ដឹកនាំនៃគណៈបកអភិរក្សនិយមលោកបន្តថា ខ្ញុំនឹងបោះបង់បំណងប្រាថ្នារបស់ខ្ញុំដើម្បីសម្រេចឲ្យបាននូវការផ្លាស់ប្ដូរនយោបាយក្រោមការដឹកនាំរបស់ខ្ញុំហើយខ្ញុំនឹងបង្រួបបង្រួមប្រទេសនេះខ្ញុំពិតជាខកចិត្តយ៉ាងខ្លាំងដោយសារតែអិរិយាបថអាត្មានិយមការមើលមិនឃើញវែងឆ្ងាយនិងការកាត់ថាគ្មានន័យក្នុងការផ្លាស់ប្ដូរលោកបានគីមួនបានក្រំដំណែងជាអគ្គលេខាធិការអង្គការសហប្រជាជាតិពីអតីតស្មើនឹងដប់ឆ្នាំ លោកជាមនុស្សម្នាក់ដែលថ្នាក់ដឹកនាំអន្តរជាតិគោរពស្រឡាញ់ហើយលោកក៏បានដឹកនាំអង្គការកម្ពូលរបស់ពិភពលោកមួយនេះសម្រាប់បានការងារសំខាន់ៗជាច្រើនដែរមើលឃើញពីសមត្ថភាពប្រជាជនកូរ៉េខាងត្បូងទទួលចង់ឲ្យលោកបានគីមួនចូលមកដឹកនាំប្រទេសក្នុងតំណែងជាប្រធានាធិបតីប៉ុន្តែអ្វីៗមិនដូចក្តីរំពឹងដែលលោកបានប្រកាសបោះបង់បំណងប្រាថ្នាចោលចង់ងាកមកដោះស្រាយបញ្ហាប្រឈមវិញ សូមបញ្ជាក់ថាកូរ៉េខាងត្បូងបច្ចុប្បន្នកំពុងមានរឿងរ៉ាវចម្រុះចម្រាស់កើតឡើងពាក់ព័ន្ធទៅនឹងរឿងអាស្រូវប្រធានាធិបតីលោកស្រីប៉ាក់គុនហេរហូតលោកស្រីត្រូវបានគណៈបកប្រឆាំងដាក់ញត្តិសុំទម្លាក់ចេញពីតំណែងលោកស្រីប៉ាក់គុនហេមិនអាចបំពេញតួនាទីបានទេនៅពេលនេះហើយកិច្ចការត្រូវប្រគល់ឲ្យប្រធានាធិបតីស្ដីទីទើបតែងតាំងវិញលោកស្រីកំពុងជួបពាក់ព័ន្ធនឹងរឿងអាស្រូវពុករលួយជាមួយមិត្តភ័ក្តិនិងការអនុញ
ដែលមានការស្នើសុំឲ្យលោកស្រីចុះចេញពីតំណែងដែរកូរ៉េខាងត្បូងមិនទាន់រកច្រកចេញឃើញឡើយជុំវិញករណីកំពុងស្មុគស្មាញ រដ្ឋមន្ត្រីនៃក្រសួងការពិចិត្រថ្មីអាមេរិកត្រូវចាក់ចេញពីអាមេរិកនៅថ្ងៃទី1ខែកុម្ភៈនេះឈ្មោះទៅទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងហើយលោកនឹងបន្តដំណើរទៅទីក្រុងតូក្យូប្រទេសជប៉ុននៅថ្ងៃទី3ខែកុម្ភៈនៅក្នុងដំណើរទស្សនកិច្ចលើកដំបូងចាប់តាំងពីការចូលកាន់តំណែងលោកជេម៉ាទីត្រូវគេរំពឹងថានឹងលើកឡើងពីការប្តេជ្ញាចិត្តតាក់ទងទៅនឹងបញ្ហាសន្តិសុខសម្រាប់សម្ព័ន្ធមិត្តកូរ៉
VAYO FM ខ្សែជូនទាំងព័ត៌មានទាំងសំឡេងចាប់តាំងពីលោកប្រធានាធិបតីថ្មីហ្វីលីពីនចូលកាន់តំណែងមនុស្សជាង 2,000 នាក់ត្រូវបានប៉ូលីសសម្លាប់និង 7,400 នាក់ផ្សេងទៀតស្លាប់ក្នុងលក្ខខណ្ឌមិនអាចពន្យល់បានក្នុងសង្គ្រាមប្រឆាំងគ្រឿងញៀនជុំវិញករណីនេះអង្គការលើកលែងទោសអន្តរជាតិបានចេញការព្រមានថាប៉ូលីសហ្វីលីពីនអាចប្រឈមនឹងបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិសូមស្ដាប់ពេញពេញចូលមកលម្អិតព័ត៌មានជាថ្មីម្ដងទៀតយុទ្ធនាការបង្ក្រាបគ្រឿងញៀនរបស់ហ្វីលីពីនបានធ្វើឲ្យកក្រើកដល់អន្តរជាតិព្រោះតែការសម្លាប់មិនរើសមុខអ្នកពាក់ព័ន្ធតបិដ្ឋវាល្អសម្រាប់ហ្វីលីពីននៅក្នុងការដោះស្រាយបញ្ហាគ្រឿងញៀនក៏ប៉ុន្តែអង្គការលើកលែងទោសអន្តរជាតិបាននិយាយថាប៉ូលីសហ្វីលីពីនដែលបានសម្លាប់មនុស្សរាប់ពាន់នាក់នៅក្នុងយុទ្ធនាការបង្ក្រាបគ្រឿងញៀនអាចប្រឈមទៅនឹងការចោទប្រកាន់ថាប្រព្រឹត្តបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិរបាយការណ៍អង្គការលើកលែងទោសអន្តរជាតិដែលបានស៊ើបអង្កេតយ៉ាងស៊ីជម្រៅលើសង្គ្រាមប្រឆាំងគ្រឿងញៀននៅហ្វីលីពីនបានឲ្យដឹងថាប៉ូលីសបានប្រព្រឹត្តបទឧក្រិដ្ឋកម្មកាន់តែច្រើនក្រៅតែពីសម្លាប់មនុស្សក្រៅប្រព័ន្ធតុលាការនៅក្នុងនោះគោលដៅរបស់ពួកគេគឺជនក្រីក្រក្រោមការបង្គាប់បញ្ជាពីថ្នាក់លើប៉ូលីសនិងក្រុមអ្នកសម្លាប់មនុស្សដែលមិនស្គាល់មុខបានធ្វើសកម្មភាពលើគោលដៅដែលបានកំណត់គ
ដែលមានការសម្លាប់មនុស្សគឺទៅលើជនសង្ស័យថាបានប្រើប្រាស់និងចែកចាយគ្រឿងញៀនការស៊ើបអង្កេតរបស់អង្គការលើកលែងទោសអន្តរជាតិបានបង្ហាញទិដ្ឋភាពការសម្លាប់មនុស្សក្រៅប្រព័ន្ធតុលាការបានរីករាលដាលកាន់តែខ្លាំងធ្វើឡើងដោយចេតនានិងជាប្រព័ន្ធបង្កទៅជាអំពើឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិ អង្គការលើកលែងទោសអន្តរជាតិបានចោទពលិសថាបានបាញ់សម្លាប់ប្រជាជនគ្មានទីពឹងប្រឌិតផុសតាងត្រូវគេជួលឲ្យសម្លាប់អ្នកញៀនថ្នាំហើយបានលួចផលប្រយោជន៍ពីមនុស្សដែលពួកគេសម្លាប់ឬសាច់ញាតិជនរងគ្រោះរបាយការណ៍ក៏បានបង្ហាញទៀតថាប៉ូលីសហ្វីលីពីនមានអរិយាប័ត្រដូចជាអ្នកប្រព្រឹត្តបទឧក្រិដ្ឋដ៏ឃោរឃៅត្រូវគេសន្មតថាជាអ្នកអនុវត្តច្បាប់ប៉ុន្តែប្រឆាំងនឹងច្បាប់ សូមបញ្ជាក់ថាសង្គ្រាមប្រឆាំងគ្រឿងញៀននៅហ្វីលីពីនកើតឡើងដោយសារតែលោកដូចតេប្រធានាធិបតីថ្មីទើបចុះឆ្នោតក្នុងយុទ្ធនាការឃោសនាបិឆ្នោតលោកសន្យានឹងលុបបំបាត់បញ្ហាគ្រឿងញៀនតែក្នុងរយៈពេល 6 ខែប៉ុណ្ណោះហើយក្រោយជួបការដំណើរការពីឆ្នាំមុនមានមនុស្សជាច្រើនពាន់អ្នកត្រូវបានសម្លាប់ក្នុងសង្គ្រាមប្រឆាំងគ្រឿងញៀនបាទខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបាទខ្ញុំយល់ខ្ញុំពន្យល់
វិទ្យុអេហ្វអឹមជាទីគោរពនេតិសាយបន្តជានេតិហេតុការសំខាន់រៀបចំជូនដោយសារវិសាលើកឡើងអំពីអ្នកវិភាគយល់ឃើញយ៉ាងណាពីអរិយាបទរបស់លោកហ៊ុនសែនក្នុងរយៈពេលចុងក្រោយនេះនិងបន្តមកគឺជានេតិវិភាកប្រតិការកម្ពុជារៀបចំជូនដោយគុណសម្បូរលើកឡើងអំពីសញ្ញលក្ខណ៍គណៈបកប្រជាជនបាត់ព្រោះតែមន្ត្រីដេកអោពុះស្ដាប់តែបញ្ជាមេចំណែកឯនេតិកសិកម្មដែលរៀបចំជូនដោយថាចន្ទធីវិញស្ដីពីវិធីនៃការដាំត្រសក់ជ្រុង បាទខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបាទខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់ មួយរយៈពេលចុងក្រោយនេះប្រមុខរដ្ឋាភិបាលកម្ពុជាបានបង្ហាញអារម្មណ៍ក្រើក្រោធនិងបានព្រមមានធ្ងន់ធ្ងរមកលើថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិការព្រមមានរបស់លោកនាយករដ្ឋមន្ត្រីគឺមានដូចជាការចង់រឹបអូសទ្រព្យសម្បត្តិរបស់លោកសំរងស៊ីនិងស្នាក់ការគណៈបកសង្គ្រោះជាតិការចង់ឲ្យមានច្បាប់ស្ដីពីអ្នកនយោបាយដែលមានទោសគឺគ្មានសិទ្ធិធ្វើនយោបាយរួមនឹងការរារាំងមិនឲ្យរដ្ឋមន្ត្រីចូលបំភ្លឺឬរដ្ឋសភា
ស់សៅវិសាលរយៈពេលចុងក្រោយនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាបានបង្ហាញអំពីសកម្មភាពក្រើកក្រោធនិងបានប្រមានខ្លាំងខ្លាំងមកលើថ្នាក់ដឹកនាំគណបក្សសង្គ្រោះជាតិជាស្ដែងក្នុងកិច្ចប្រជុំរដ្ឋសភាកាលពីថ្ងៃទី31ខែមករាដែលជាការពិភាក្សាលើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រការ48ថ្មី3គឺលោកនាយករដ្ឋមន្ត្រីបានប្រមានថានឹងអាចដកហូតទ្រព្យសម្បត្តិលោកសំរងស៊ីរួមនឹងទីស្នាក់ការគណបក្សសង្គ្រោះជាតិការស្នើចង់ឲ្យមានច្បាប់ស្ដីពីអ្នកនយោបាយដែលមានទោសមិនអាចធ្វើជាប្រធានឬអនុប្រធានគណបក្សបានបន្ថែមលើនេះនៅថ្ងៃទី1ខែកុម្ភៈប្រមុខរដ្ឋាភិបាលក៏បានអះអាងថាលោកមិនអនុញ្ញាតឲ្យរដ្ឋមន្ត្រី3រូបចូលឆ្លើយបំភ្លឺនៅរដ្ឋសភាតាមការកោះហៅរបស់គណបក្សប្រឆាំងឡើយព្រោះតែគណបក្សប្រឆាំងមិនបានគោរពច្បាប់និងមិនចូលប្រជុំសភាតាមសកម្មភាពនិងអរិយបទរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលនេះត្រូវបានអ្នកវិភាគយល់ឃើញយ៉ាងមិនខ្លះតាមការសង្កេតនៅពេលដែលការបោះឆ្នោតខិតជិតមកដល់កម្រិតនៃការភ័យខ្លាចរបស់អ្នកនយោបាយពិសេសគណបកកណ្ដាលអំណាចហាក់បីដូចជាខ្ពស់ទៅខ្ពស់ទៅការធ្វើនយោបាយដែលចាំតែខ្ទាស់ជើងគ្នាគម្រាមកំហែងសម្រុតគ្នាទៅវិញទៅមកនោះគឺមិនបានធ្វើឲ្យមានការរីកចម្រើនទេតែជាការធ្វើឲ្យខាតប្រយោជន៍ទៅវិញនេះគឺជាការបញ្ជាក់ពីសំណាក់លោកមាសនេះអ្នកស្រាវជ្រាវសង្គមនិងនយោបាយដល់ចឹងទៅយើងមើលទៅហាក់ដូចជាអ្នកនយោបាយខ្មែរនៅក្នុងអាណត្តិនេះក៏ជំនឿពីគឺតែ 90% នៅក្នុងអាណត្តិរបស់ខ្លួនគឺឈ្លោះគ្នាតែបញ្ញាឈីចាប់ចងនៅចឹងអត់មានពេលបានគិតអំពីរឿងជាតិនឹងប្រមាណទេនៅពេលដែលប្រទេសកម្ពុជាក៏ស្ថិតនៅក្នុងទីប្រទេសនឹងត្រឹមផងគាត់មានលុយមានពេលបំអស់នៅក្នុងប្រទេសអង់គ្លេសបាទលោកកឹមសុងអ្នកខ្លំមើលការអភិវឌ្ឍសង្គមនិងនយោបាយបានមើលឃើញថាសកម្មភាពរបស់នាយករដ្ឋមន្ត្រីនារយៈពេលចុងក្រោយនេះគឺជាការបង្ហាញនូវឥទ្ធិពលនៃការក្តោបក្តាប់អំណាចនិងជាការជ្រួលច្របល់បន្ទាប់ពីបំបីគណៈបកដែលកំពុងមានប្រជាប្រិយភាពមិនបានសម្រេចជាងនេះទៅទៀតសកម្មភាពនេះកើតឡើងចំកាលៈទេសៈនៃការប្រកួតបោះឆ្នោតរួមនឹងគោលច្បាប់បច្ចុប្បន្នខុសពីគោលច្បាប់ពីមុន
ែយ៉ាងណាក៏ដោយលោកកឹមសុខបានសង្កត់ធ្ងន់ថាតើសកម្មភាពដែលប្រមុខរដ្ឋាភិបាលបានធ្វើសមស្របក្នុងលក្ខខណ្ឌប្រជាធិបតេយ្យឬក៏អត់សំខាន់រឹកសំខាន់ទីសំខាន់អំឡាយទៅវិញអង្គការខ្លួនជាអ្នកខ្លាំងហើយរកវិធីដើម្បីកម្ចាត់នៅគណៈកដែលមានប្រជាប្រិយភាពខ្លាំងមិនឲ្យមានអសកម្មភាពប្រជែងបានដោយវិធីណាមួយប៉ុន្តែអ្វីវិញមានតែនៅត្រង់ថាតើអ្វីដែលគាត់បានធ្វើនេះវាអាចសមអសកម្មក្នុងលក្ខណ្ឌប្រជាធិបតេយ្យឬអត់រឿងដ៏សំខាន់ចំណុចទី1ទីថាគាត់ច្របល់ក្នុងការប្រើយុទ្ធសាស្ត្រកម្ចាត់គណៈបក្សប្រឆាំងនឹងមិនបានឯកមិនចេញចំណុចទី2វាស្ថិតនៅចំកលៈទេសៈជំនោការប្រគួតរបស់ឆ្នោតចំណុចទី3វាស្ថិតនៅលក្ខខណ្ឌមួយដែលគោចូលបោះឥឡូវវាខុសពីគោចូលបោះមុនទឹកជាតិទី100%ប៉ុន្តែគាត់នៅតែសង្ស័យថាគាត់មិនអាចជាបានតាមអ្នកតាមដានស្ថានភាពសង្គមនិងនយោបាយរូបនេះគឺបានបន្តមើលឃើញថាសកម្មភាពបែបនេះរបស់គណៈបកកណ្ដាលអំណាចមិនអាចទាញយកផលចំណេញបានទេផ្ទុយទៅវិញគឺប្រជាប្រិយភាពត្រូវបានធ្លាក់ទៅរកគណៈបកប្រឆាំងទាំងមិនដឹងខ្លួនអ្នកបង្កើតរឿងដើម្បីធ្វើសកម្មភាពយ៉ាងបបាក់មុខទេប្រភេទបែបហ្នឹងក្នុងនយោបាយអីបុគ្គលគេគេមិនដាក់គាត់ត្រូលទេអញ្ចឹងទៅទីមួយដូចជាជាប្រិយភាពហើយហើយវាទៅជារឿងជាចំណេញខ្លាំងទៅដល់គណៈបកប្រឆាំងទៅវិញដែលសូម្បីតែឥឡូវគណៈបកប្រឆាំងបាននិយាយអីក៏តាមផលណាប៉ុន្តែគណៈបកគ្រូជាតិនៅជាគណៈបកប្រឆាំងហ្នឹងហាក់ដូចជានៅឃើញភាពពិបាកក្នុងការតស៊ូយោបាយណាអញ្ចឹងហើយគណៈបកប្រឆាំងចំណាំយើងជាចំណុចនៃស្ថានភាពនេះដែរត្រូវតែព្យាយាមយ៉ាងម៉េចឲ្យឆ្លាតនៅការជោគជ័យរបស់មិញយ៉ាងជាចិត្តធ្វើការរួមគ្នាយ៉ាងម៉េចខ្ញុំអត់បានដាក់នេះហើយនឹងមានឱកាសប្រកួតប្រជែងអានឹងធ្វើជាផលល្អសម្រាប់ប្រទេសជាតិដោយឡែកលោកសូចន្ទាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយគឺបានប្រាប់ដល់វិទ្យុវិយោនៅថ្ងៃនេះថាលោកមើលឃើញពីអេរយាបតរបស់ប្រមុខរដ្ឋាភិបាលបច្ចុប្បន្នហាក់ដើរផ្ទុយពីអ្នកនយោបាយប្រជាធិបតេយ្យដែលធ្វើឲ្យទាំងអ្នកតាមដានសង្គមនិងប្រជាពលរដ្ឋមួយចំនួនហាក់មិនពេញចិត្តកត្តានៃការបំបែកបំបាក់គណៈបក្សសង្គ្រោះជាតិមិនបានសម្រេចក៏ត្រូវបានលោកសូចន្ទាលើកឡើងផងដែរចំណែកក៏ដោយពាក់ព័ន្ធទៅនឹងការប្រមានពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺត្រូវបានលោកសំរងស៊ីប្រធានគណៈបកប្រឆាំងដែលកំពុងតែរស់នៅក្រៅប្រទេសគឺបានឆ្លើយតបតាមរយៈការសរសេរនៅលើទំព័រ Facebook ថាការគំរាមកំហែងទាំងនេះបង្ហាញពីភាពស្លន់ស្លោរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលដែលការបោះឆ្នោតឃុំសង្កាត់ក្នុងខែមិថុនាឆ្នាំ2017និងការបោះឆ្នោតរដ្ឋសភាក្នុងខែកក្កដាឆ្នាំ2018កាន់តែឈានចូលមកជិតលោកសំរងស៊ីបន្តថាការគម្រាមកំហែងរបស់លោកហ៊ុនសែននេះមិនមានប្រសិទ្ធភាពទេហើយនឹងនាំមកនូវបរាជ័យកាន់តែឆាប់ឡើងចំពោះគណបក្សកណ្ដាលអំណាចសពថ្ងៃដែលកំពុងតែជ្រួលច្របល់ពីការចាញ់ឆ្នោតនាពេលខាងមុខជុំវិញបញ្ហានេះផងដែរលោកសុកអេសានអ្នកនាំពាក្យគណបក្សប្រជាជនកម្ពុជាគឺបានលើកឡើងថាអ្នកដែលស្លន់ស្លោនាពេលនេះមិនមែនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេប៉ុន្តែគឺជាលោកសំរងស៊ីខ្លួនឯងទៅវិញទេដោយសារតែកំពុងតែបាត់បង់អ្វីដែលជារបស់ខ្លួនបន្តិចម្ដងបន្តិចម្ដងរហូតដល់អស់លោកបន្តថាសភាពការពិតជាក់ស្ដែងនៅពេលបច្ចុប្បន្ននេះបើថាប្រមុខរដ្ឋាភិបាលស្លន់ស្លោគឺស្លន់ស្លោពេលកំពុងកាន់អំណាចក្នុងដៃហើយកំពុងដឹកនាំប្រទេសឆ្ពោះទៅរកការអភិវឌ្ឍរីកចម្រើនផ្ទុយទៅវិញគឺលោកសំរងស៊ីទៅវិញទេដែលជាអ្នកស្លន់ស្លោក្នុងពេលដែលខ្លួនបានបាត់បង់អ្វីទាំងអស់ពីដៃកលមោពពន់ទៅនឹងប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីក៏ត្រូវបានប្រជាពលរដ្ឋមួយចំនួនបានរិះគន់លើបណ្ដាញសង្គម Facebook ថាគឺជាមេដឹកនាំដែលមានភាពកំសាកនិងគ្មានទំនួលខុសត្រូវក្នុងការប្រឈមមុខនឹងការពិតហើយវិធីដែលប្រធានគណៈបកប្រឆាំងរូបនេះតែងតែយកមកដាក់មុខនោះគឺជាការរត់ចោលស្រុកទោះជាយ៉ាងណាក៏ដោយភាពអវិជ្ជមាននិងកំហុសឆ្គងគឺមិនមានបុគ្គលណាមួយអាចអាចជៀសផុតនោះទេសំខាន់គឺស្គាល់កំហុសហើយកែខ្លួនជាថ្មីទន្ទឹមនឹងនេះអ្នកវិភាគក៏បានផ្ដល់ជាអនុសាសន៍ដូចគ្នាថាក្នុងនាមជាអ្នកនយោបាយជើងចាស់គួរតែមានគំរូល្អដល់អ្នកចំនួនក្រោយត្រូវមានការរួបរวมឯកភាពជាតិអ្នកវិភាគក៏ចង់ឲ្យមានការប្រកួតប្រជែងដោយតម្លាភាពនិងស្មោះត្រង់អ្នកឈ្នះគឺឈ្នះទាំងសប្បាយចិត្តរីឯអ្នកចាញ់គឺចាញ់ទាំងអស់ចិត្តខ្ញុំចង់ឃើញអ្នកនយោបាយដែលមានវ័យចំណាស់ហើយបែបនេះគួរតែផ្ដល់គំរូល្អគំរូនៃការស្វែងរកការឯកភាពការរួបរวมរួមជាតិហើយការអត់ដោនដោយការវត្តតាមបក
ជាសេចក្តីរាយការណ៍របស់សាវិសាលនៅក្នុងនីតិហេតុការណ៍សំខាន់របស់វិទ្យុលើកឡើងអំពីអ្នកវិភាគយល់ឃើញយ៉ាងណាពីឥរិយាបថលោកហ៊ុនសែនរយៈពេលចុងនេះទីវិភាគព្រឹត្តិការណ៍កម្ពុជាអនុទីប្រាំជាអនុទីនៃកំណែតម្រង់ដ៏ស៊ីជម្រៅរបស់រាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំណែតម្រង់ស៊ីជម្រៅធ្វើឡើងដើម្បីស្ដារប្រជាប្រិយភាពគណៈបកខ្លួនឡើងវិញក្រោយពីបាត់បង់សម្លេងក
មន្ត្រីប្រកាសថានឹងធ្វើកំណែតម្រង់ស៊ីជំរឿក្តីក៏គេនៅតែយល់ឃើញថាភាពកំសោយលើការគ្រប់គ្រងនៃមន្ត្រីថ្នាក់ក្រោមពិសេសគឺមន្ត្រីដែលកាន់ការងារនៅមូលដ្ឋាននៅគឺនៅមិនទាន់ប្រសើរនៅឡើយតើនេះមកពីមូលហេតុអ្វីហើយគួរដោះស្រាយដោយរបៀបណាសូមអញ្ជើញស្ដាប់បទវិភាគដែលរៀបចំជូនដោយគុណសម្បូរសប្តាហ៍គេសង្កេតឃើញថាអាញាធរថ្នាក់ក្រោមភាគច្រើនធ្វើការងារតាមតែការបញ្ជាពីថ្នាក់លើពលតើតែមានបញ្ជាពីមេឬពីនាយករដ្ឋមន្ត្រីផ្ទាល់ទើបអាញាធរឬមន្ត្រីថ្នាក់ក្រោមទាំងនោះស្ទុះស្ទាធ្វើការឬដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋប៉ុន្តែបើគ្មានបញ្ជាពីមេឬពីនាយករដ្ឋមន្ត្រីទេពួកគេហាក់ធ្វើមិនឃើញពីភាពកង្វល់ឬទុកលំបាករបស់ប្រជាពលរដ្ឋឡើយមានបញ្ហាជាច្រើនដែលតម្រូវឲ្យអាញាធរមូលដ្ឋានដោះស្រាយដូចជាការកកស្ទះចរាចរណ៍នៅតាមដងផ្លូវបញ្ហាសម្រាមនៅតាមទីសាធារណៈការកាប់បំផ្លាញព្រៃឈើនិងនេសាទខុសច្បាប់ការទារភាសីនៅទីសាធារណៈការរំលោភចិញ្ចើមផ្លូវរបស់រដ្ឋយកមកធ្វើជាអាជីវកម្មផ្ទាល់ខ្លួននិងមានបញ្ហាជាច្រើនទៀតកំពុងតែបង្កការរំខានទៅដល់ប្រជាពលរដ្ឋធ្វើឲ្យមានការរអ៊ូរទាំមិនពេញចិត្តចំពោះការដឹកនាំប្រទេសរបស់រដ្ឋាភិបាលសព្វថ្ងៃចំពោះអាញាធរថ្នាក់ក្រោមយើងទទួលស្គាល់ថាមានមន្ត្រីមូលដ្ឋានមួយចំនួនបានបំពេញការងារល្អហើយក៏មានការពេញចិត្តពីសំណាក់ប្រជាពលរដ្ឋដែរប៉ុន្តែចំនួនមន្ត្រីមូលដ្ឋានបែបនេះនៅមិនទាន់មានច្រើននៅឡើយនៅក្នុងសង្គមខ្មែរបច្ចុប្បន្នសព្វថ្ងៃមានច្រើនតែមន្ត្រីអែបអបមន្ត្រីលើកជើងដើម្បីចង់បានលៀបសក្ការៈនិងមន្ត្រីដែលស្ដាប់តែបញ្ជាពីថ្នាក់លើមន្ត្រីបែបនេះហើយទើបបានធ្វើឲ្យសម្លេងគាំទ្ររបស់គណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកហ៊ុនសែនធ្លាក់ចុះ22អាសនៈនៅក្នុងការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2013កន្លងទៅរបៀបបាត់បង់សម្លេងឆ្នោតឬមូលហេតុនាំឲ្យបាត់សញ្ញាឆ្នោតនេះពេលខ្លះមិនចាំបាច់ឲ្យបណ្ឌិតឬគ្រូទាយមកពីណាដើម្បីស្វែងរកនោះទេហើយក៏មិនបាច់ទៀមទាកែតម្រង់ស៊ីជម្រៅដល់កម្រិតណាដែរគឺយើងឃើញនឹងភ្នែកស្រាប់ដូចសប្តាហ៍ថ្ងៃតែយ៉ាងណាក៏ដោយយើងក៏មិនអាចស្ដីបន្ទោសតែមន្ត្រីថ្នាក់មូលដ្ឋានដែរបញ្ហាដឹកដាប់បញ្ជាពីមេនេះក៏មានការរំចំណែកពីមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាមួយចំនួនដែលនៅតែស្រឡាញ់អំណាចរបស់ខ្លួនពួកមន្ត្រីទាំងអស់នោះនាំគ្នាដឹកអប់អំណាចតែម្នាក់ឯងមិនផ្ទេមុខងារឬសិទ្ធិអំណាចរបស់ខ្លួនទៅមន្ត្រីថ្នាក់ក្រោមឡើយដូច្នេះហើយបានធ្វើឲ្យការងាររបស់មន្ត្រីថ្នាក់ក្រោមត្រូវរាំងស្ទះដោយសារតែរងចាំការសម្្រាច់ពីមេសិនសូមបញ្ជាក់ថាសប្តាហ៍ថ្ងៃកម្ពុជាដឹកនាំការងារបែបប្រព័ន្ធវិសាមញ្ញកាលមានន័យថារដ្ឋាភិបាលឬក្រសួងស្ថាប័នធ្វ
ធ្វើប្រតិភូកម្មមុខងារសិទ្ធិអំណាចនិងធនធានទៅកាន់អង្គភាពក្រមបង្គាប់ឬទៅកាន់ក្រមប្រឹក្សាប្រភេទណាមួយដើម្បីអនុវត្តមុខងារនេះក្នុងនាមរដ្ឋាភិបាលក្រសួងស្ថាប័ននោះនិយាយសាមញ្ញទៅគឺជាដំណើរការផ្ទេរមុខងារទាំងធនធាននិងថវិកាទៅថ្នាក់ក្រោមជាតិតាមបែបលទ្ធិប្រជាធិបតេយ្យ ដើម្បីឲ្យមានដំណាភាពកញ្ញនីយភាពក្នុងគោលបំណងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋសរុបមកវិញឱសថដ៏ស័ក្តិសិទ្ធិបំផុតសម្រាប់ដោះស្រាយការងារមន្ត្រីមូលដ្ឋានឲ្យមានលក្ខណៈល្អបានគឺទី1ការអនុវត្តច្បាប់រដ្ឋាភិបាលគួរតែរឹតបន្តឹងការអនុវត្តច្បាប់ចំពោះមន្ត្រីមូលដ្ឋានឲ្យខ្លាំងជាងនេះទាំងម៉ោងការងារទាំងរបាយការណ៍ប្រចាំថ្ងៃ នឹងត្រូវមានក្រុមត្រួតពិនិត្យមួយដែលមានគុណភាពមិនចាំបាច់តែនាយករដ្ឋមន្ត្រីចោះផ្ទាល់នោះឡើយទី2ត្រូវដាក់បេក្ខភាពមេឃុំសង្កាត់ជាមនុស្សមានគុណភាពនិងចំណេះដឹងគ្រប់គ្រាន់មិនមែនដាក់តែបព្វុរបស់ខ្លួនឬមន្ត្រីគ្មានសមត្ថភាពនោះទេសពថ្ងៃមន្ត្រីថ្នាក់ក្រោមខ្លះចំណេះដឹងរបស់ពួកគេអាចនិយាយបានថានៅមានកម្រិតទាបនៅឡើយ មិនបៃអភិវឌ្ឍភូមិឃុំរបស់ពួកគេបានឡើយដូច្នេះហើយបានជាការអនុវត្តមុខងាររបស់ពួកគេនៅមានកម្រិតទាបនិងដេកស្ដាប់តែបញ្ជាពីថ្នាក់លើចំណែកទី3ចំពោះមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលមិនត្រូវដេកអោបអំណាចតែម្នាក់ឯងឡើយពោលគឺត្រូវធ្វើយ៉ាងណាផ្ទេរមុខងារនិងសិទ្ធិអំណាចទៅឲ្យមន្ត្រីថ្នាក់ក្រោម បន្ថែមពីមុខងារនិងសិទ្ធិអំណាចរដ្ឋាភិបាលក៏មិនអាចមើលរំលងក្នុងការផ្ដល់ទាំងធនធានមនុស្សនិងថវិកាឲ្យបានគ្រប់គ្រាន់និងមានដំណាភាពគណៈនាយកភាពតាមតែអាចធ្វើទៅបានក្នុងន័យបង្កភាពងាយស្រួលក្នុងការបំពេញមុខងាររបស់មន្ត្រីថ្នាក់មូលដ្ឋានលោកសុនីងកញ្ញាបញ្ញមីនេះគឺជាសេចក្តីរាយការណ៍របស់គុនសម្បូរនៅក្នុងនីតិវិភាកប្រតិការកម្ពុជាលើកឡើងអំពីសន្និដ្ឋានគណៈប្រជាជនកម្ពុជាបាត់ព្រោះតែមន្ត្រីដេកឱ
ត្រសក់មានសារធាតុចិញ្ចឹមច្រើនយ៉ាងដូចជាធម្មពលជាតិទឹកប្រូតេអ៊ីនខ្លាញ់សារលុយលោកកាល់ស្យូមផូស្វ័រដែកប៉ូតាស្យូមនិងវីតាមីនផ្សេងៗដូចជាវីតាមីន B វីតាមីន B1 វីតាមីន B2 និងសេដែលជាជីវជាតិដ៏ល្អសម្រាប់មនុស្សបរិភោគបច្ចុប្បន្នពូជត្រសក់ភាគច្រើនដែលដាំដុះនៅកម្ពុជាគឺមានពូជបង្កាត់ដែលនាំចូលមកពីប្រទេសអ៊ីស្រាអែលអេស្ប៉ាញថៃវៀតណាមតៃវ៉ាន់កូរ៉េខាងត្បូងនិងបារាំង ចង់ដឹងអំពីបច្ចេកទេសនៃការដាំនិងថែទាំដំណាំត្រសក់ជ្រូងនេះថាមានលក្ខណៈបែបណានោះសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍រវាងថាចន្ទធីនិងអ្នកជំនាញកសិកម្មជំរាបសួរលោកសុយបូណាចា៎បាទជំរាបសួរបងចាសសូមជំរាបផងដែរថាលោកសុយបូណាគឺជាអ្នកជំនាញបច្ចេកទេសខាងផ្នែកកសិកម្មធម្មជាតិឬកសិកម្មសរីរាង្គនិងគ្មានសារធាតុគីមីបច្ចុប្បន្នលោកជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកសិកម្មធម្មជាតិ SBN និងជាទីប្រឹក្សាបច្ចេកទេសឯកក្រុមហ៊ុនផ្សេងៗទៀតនៅក្នុងប្រទេសកម្ពុជាសូមជម្រាបផងដែរថាមជ្ឈមណ្ឌលកសិកម្មធម្មជាតិ SBN មានទីតាំងស្ថិតនៅភូមិតកុចឃុំស្រងាយស្រុកព្រៃឈរខេត្តកំពង់ចាមសំណួរជាដំបូងរបស់នាងខ្ញុំចង់សួរទៅលោកសុយបណ្ណាបន្តិចថាតើយើងគួរតែជ្រើសរើសពូជត្រសក់បែបណាទៅដែលវាអាចទទួលបានទិន្នផលខ្ពស់និងធន់ទៅនឹងជំងឺចា៎បច្ចុប្បន្ននេះគឺគេមិននិយមប្រើប្រាស់ពូជដែលយើងនៅក្នុងស្រុកទេគឺបច្ចុប្បន្ននេះគេប្រើពូជ ត្រសក់មួយយ៉ាងដែលគេឲ្យឈ្មោះថាជាពូជហៃព្រីដែលយើងហៅខ្មែរថាជាពូជបង្កាត់ហើយពីព្រោះពូជត្រសក់ប្រភេទហ្នឹងវាមានលក្ខណៈធន់ទ្រាំជាមួយនឹងអាកាសធាតុវាបន្សាំជាមួយអាកាសធាតុនៅប្រទេសកម្ពុជាយើងបានហើយវាធន់ជាមួយនឹងសត្វល្អិតហើយជាពិសេសនោះគឺវាទទួលបានទិន្នផលច្រើនតែលោកអាចជម្រាបបានពីបច្ចេកទេសនៃការដាំត្រសក់បាននេះថាតើយើងគួររៀបចំដូចដូចខ្លះទៅក្នុងការដាំហ្នឹងជា ចាក់ចោលជាមួយនឹងបច្ចេកទេសនៃការដាំដុះបច្ចុប្បន្ននេះគឺកសិករគាត់មានវិធីពីររបៀបទី1គាត់បដោះសិនបានគាត់ដាំហើយទី2គឺគាត់ដាំគ្រាប់ផ្ទាល់តែម្ដងហើយវិធីទាំងពីរនេះគឺយើងបដោះកូនដាំដែលល្អពីព្រោះអីទី1ពូជកណាពូជគេល្អអញ្ចឹងគឺវាមានតម្លៃហ្នឹងក៏គួរសមដែរហើយយើងធ្វើការបដោះ ធ្វើឲ្យដកហ្នឹងពេលដែលយើងបដោះហើយបានរយៈពេល10ថ្ងៃទៅ12ថ្ងៃហ្នឹងគឺយើងយកទៅដាំនៅលើរងធ្វើឲ្យវាមានកម្លាំងហើយទីមួយទៀតយើងអត់បាត់ចន្លោះគុំ
áo dương trình mình đời xa dương đặt tay nông mặt cùng nắng tay mặt đám chân mặt đám dương đặt tay mặt cọp không thì dương đam cọp tối cứ dương đặt mà đón khi bị cọp ấy dương tư để phụ ấy dương khai bị ọt nốt rồi cùng miền sát ấy về xì chân mặt cọp được cọp đầu mà hết giờ rạch cắt tới chân bị ọt miền tận nam nơi nông rừng đào nâng chân ca và đốt cọp thôi bàn giờ tận đam nắng về mặt trận đau vì thưa ở dương trình anh tu vì cua cái na sát là ớt mà trình nuốt đôi chia sát trường rạch ấy trình đau nâng rư cô dương hai thằng toàn là mấy nâng chặt bị đọc này tiền tới nâng cứ vì lên một cặp thì trình nam dương này chẳng việc bạn của mình nhờ cái nông ca tam đồ nâng ở ca ly là bài đây dương miền đây để miền chi chiết tam sập kỳ rồi dương tư hồi chung cam tam sập kỳ rồi dương tư liền mũ sát mà phê kỳ rồi ở nâng cả tầm nò chỉ dạy riêng nâng phạm thịa rồi tớ hơi nâng cả tùm nò xin xin đưa chí cả sách thì cũng tích ai ra nà được phục hồi ấy rồi gồm cảm phục hồi nâng cả phạm thịa rồi chứ những gì là bài dạy nâng người chọc nâng tới hợp dân đạo phần đầu được nông chỉ côn thong chỉ cần tuôn được cô chỉ trẻ hơi phê đưa dương phần đầu ba đưa dạy phê bị đọc từ đọc tì ngay nâng cứ dừng giờ tự đam nâng cho lọc phá chở bọn ấy cứ cái đam khó phi phi môn tiết phi môn cứ cái đam phi trán cái đam phi chùa nông rồng muối á nó con tại phá chở bọn ấy cứ cái lược rồng tui là mồm thế phần tái cái đạ tái tên chùa thì chẳng phê đưa dương đạc đam nâng dương phá ta chi dạy riêng nâng dương hai thập mà cả đạp đại dương nâng dương đạc nông mà đại mùi dương tới tao dương phở cho lọc cung cho lọc chù cho lọc cung viên nâng cứ buồn thật thì đào mùi cái đào mùi nâng thì bây giờ buồn chắc thôi dân đạo viên mặt đạo trên thế dân dân bò thì mùi đầy nâng cơ dân cái tôn mà đặt đầm thôi dân thưa ca đầm thôi dân thưa ca vào ca chi bùng bò nâng cứ riêng rùa phi đón nông mùi sạch tạ dân á con và trong này là chi cọp cô lắng dân đạo tầm mặt đòn nâng cổ bán cứ cô vì sao đa khói để dừng cọp cô nâng dừng thái đạo mà đoàn tiết của bán cứ là sai để tạm vào phía trí tạm vào phần tập hiệp kỳ nông ca sau tất nâng cứ đồng năm được sọ nâng cứ miền phi được biệt thì mỗi cứ cái hai thập phần lịch rộng cứ cái bồn tất đạo nông rộng nâng hói kì mà tất đấy cái bồn đạo phi đoàn anh dân tờ hơi bà dừng hơi phải chạy bọn ấy cứ nỉ dung mên tên nó cứ ca pra pra phục bọn tất ta lúc ách chùm nếp bán ấy thà đồng nam bập hệ này trời ca xin được đây là mình lại cả đồng đầy đầy tới cha tớp xong nâng ca đam đồng nam bập hệ này chứ ạc sự thiết cứ trời ca ạc sự thiết cái đàn xám cứ chìa ạc sự thiết đồng bọn tàu phật dường nâng phần thái phải chạy bọn chạy tông nâng phút nâng cứ ca và cắt máu cứ bà kê chong từ lụ nơi và tên nà mùi nhấn cứ kê bằng cao tu nâng ao viết từ xóm xóm tam lệ khăn được nông vật tế nâng nhưng tu vi ở đây thì sao đây là các sự kiện nâng phần tay sẽ trông chỉ mùi nâng đấy cứ dịch tu tới từ năm được sọ nâng vì trời cà phê hạt trông thèm và lát lâu từ đó vào mùi cho chừng phần chẳng ở lúc ai chẳng nghiệp bán ấy tha ở ta dân cô ta tha toàn việc điểm đây làm bay cầm ở miền sản ở xem xây mà bóng sai vì chẳng sẽ trông chỉ mùi nâng cả ta sạch là ớt nâng về miền ở vì phần này từ lời từ nam là sợ nâng về miền ở bộ phụ đã miền nâng mà phần này tới hơi nâng miền bộ phụ từ cơ hơi nâng chạy nhưng khi nông ca cà phía dương ai xóm thân nam phôl sợi riêng như dương hai thật nam phôl thôi mà chiếc nâng vì sợ đại cái đây vì mật tế cái đây vì tâm vì hình tên vì khai dây dây đam chân tới là nâng cứ vì tự khmai vì tra soi dân tới hơi dân tới phở dân tới phở ca bành miền nâng khi nông mà sạp đà nâng mà đón rồi có phì đo ngay chân tới hai vị thi mỗi tiết cứ chỉ ca năm đồng năm chia độ bồn chia ngày năm chia ca chủ rót chia ngày năm việt đam từ năm phút phút dương nắng rồi ai đam việt bay rương chung vinh chung ca rồi chung vinh từ năm đại dương thời đam nâng chân tới đam bay vừa chia độ bồn kẹt tiền sạt lật nắng ai từ rôm từ si đồng năm nóng cha sầm nô mỗi tiết nắng chung chóng xua bằng chạy bằng thám thà ở nơi ta dạy về bằng mang đại dương ai bằng mồ phò bị việt ban ba chợ bon này cứ bờ tam phải chạy cái tết cứ dương rồi dạ phê mà phơi trăm ngày ban dương chặt đào mới có sang tập ngày ban dương chặt đào bờ mồ phò ban
còn tại tại sao phải chụp bón ấy trong một thời ngày những gì chụp cái đàm bàn này thôi bờ tam cả cái co trường mà chụp nuốt còn miền vị thi mùi tiết cứ còn pra cả ta học môn chui chụp rôn chui cùng rít ấy nó cứ tại sớm đọc bài ngày đọc thèm ngày nó cứ còn bàn bài hay tại bàn nhà hà nó là nhôm hơi nhẹ tới chạy cái tên mà chụp nuốt nó gặp công tại kết hơi nâng gặp công tại đâu vị thi đọc sai thà chui bình dồi còn chẳng mới rồi vì thực than là phe đại vị chạy cái tên còn cùng công tại ta pra nó biểu men tại phát qua đó sau gặp phe nhà hộp đôi cái quạt cất nô tê tại vậy đại sầm khán nó cứ phát qua quạt mình cầm trụ sa quạt nè để nói chung với quạt nó cứ khăng một kế bị buộc quạt thở to lúc sau bữa nay person ba chim miên bị chỉ cá sấu rồi chỉ bóng pho đại quạt trong đằng pi đặc biệt này cả đam đầm nam cá sấu cam rồi chỉ trong chia này chỉ xây riêng đại lục phần nó ta quạt ai chạy tông từ lục tam mà dạ vậy đại tây chưa bà bóng pho bị chia cá sấu dương quạt ai chạy tông một nhóm tam rồi dạ lấy từ sạp tôn đọc pi bốn tôn với buôn càng phớt rồi cô con cao cốt cao của muốn tại phòng bay hà của muối rồi cô son cao của muối ở rồi một toàn chào con trai đại lục sơ bờ na đại ban chấm nai pe về lia khăn ông cá và đọc cái sấm phe đo vị chịu vô nông nghiệp tì cá sấu cam nơi thay ní chấm điệp lia ông con lục trán chả ba ba ông con chấm điệp lia จากชมส้มอกุลทาจันทิดาบาริบจอมเกิดสัมผัสในเครื่องดนตรีกาสิกรรมลึกลางอัมพีวิธีสร้างในการดั้มตรสอบจรุง លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោបានមកដល់ទីបញ្ចប់ខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងនេះតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់ខ្ញុំសូមជម្រាបជូនលោកអ្នកអ្នកស្ដាប់ថាក្រៅពីការស្ដាប់តាមរលកធាតុអាកាសតាមវិទ្យុនេះគឺលោកអ្នកក៏អាចស្ដាប់បានផងដែរតាមរយៈគេហទំព័ររបស់វិទ្យុវិយោដែលមានអាសយដ្ឋាន www.vayofm.com និង Facebook Page របស់វិទ្យុវិយោយើងគឺមានអាសយដ្ឋាន VUFM Radio នៅពេលនេះនឹងខ្ញុំអូនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយរួមទាំងសកម្មភាពនៅក្នុងកម្មវិធីព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា